55,000 won ចាំខ្ញុំជួយបងប្រាប់មើលវ៉នបងសម្លាញ់ណាមកខែ3មើលនៅ8500 6ខែចប់លុយពីនៃបងវា100,000វ៉នមកណាចាំមើលនៅរ៉េតមី Note 11បងសម្លាញ់ណាចាហើយបងឯងចូលជាមួយនឹងទូទឹកកកគឺបងឯងធ្វើការថែមប្រាក់ចំនួន 20,000 វ៉នមកណាចាយកជាមួយនឹងទូទឹកកកបងឯងធ្វើការថែមប្រាក់ចំនួន 25,000 វ៉នលើក្នុងការឡាយបងក្រៅការឡាយគឺថែម 7,752 កដោប៉ុណ្ណេះអត់តម្លាក់លេខទូរស័ព្ទបាត់បានកដោប៉ុណ្ណេះអត់តម្លាក់លេខទូរស័ព្ទគឺអត់បានកដោទេបងចាអត់តម្លាក់លេខទូរស័ព្ទគឺអត់បានកដោទេហើយខ្ញុំអត់និយាយកលិចកលិចញ៉ៃញ៉ៃច្រើនទេបងចាអញ្ចឹងបងប្អូនអត់គ្នានេះបងប្អូនអត់គ្នាជឿបងប្អូនអត់គ្នាយកបងចាបងប្អូនអត់គ្នាជឿបងប្អូនអត់គ្នាយកបងចាអូខ្ញុំញ័រដៃបងចាខ្ញុំញ័រដៃបងសម្លាញ់ណាចាប្រម៉ូសិនល្អបងចាប្រម៉ូសិនល្អណាប
អស់ឲ្យបងបងទាំងអស់គ្នាចា៎អូខេបង ID card ID card ភ្ជាប់ពីរដងបានអូនអូសំខាន់អូនឯងមាន line ប្រព័ន្ធ KT អត់អូនចា៎ line ប្រព័ន្ធ KT អូនឯងមាន line ប្រព័ន្ធ KT អត់ណាអូននេះចា៎អារីអូនឯងមាន line ប្រព័ន្ធ KT អត់ហើយបើសិនជាមាន line KT អូនឯង sim line របស់អូនឯងហ្នឹងកងត្រាឬអត់កងត្រាអូនចា៎ sim line របស់អូនឯងកងត្រាឬអត់កងត្រាអារីអូនសំឡេងចា៎ sim ត្រា sim line របស់អូនឯងកងត្រាឬអត់កងត្រាបើមានណាចា៎ sim line កងត្រាឬអត់កងត្រាអូនចា៎បើ sim line អត់កងត្រាអត់អីទេបើមានណា sim line អត់កងត្រាអត់អីទេអូនចា៎អូនឯងមាន KT អត់បើអូនឯងមាន KT អត់អូនចា7ខែប្រហែលបងបងអា6ខែ206000បងតា6ខែបងចា206000បងតា6ខែបងសម្លាញ់ណាចាចង់ឯងចង់206000បងបងតា6ខែបងណា7ខែបងផ្ដាច់ឡែកបាន7ខែចូលខែទី7បងបងតា45000ណាបងចាចូលខែទី7បងបងតា45000ណាណាបងណាចាចូលខែទី7បងបងតា45000ណាហើយពេលផ្ដាច់លុយពីនៃ55000វ៉ុនគឺចប់ហើយបងចាពេលផ្ដាច់លុយពីនៃ 55,000 វ៉ុនគឺចប់ហើយបងណាឥឡូវអញ្ចឹងនេះបើសិនជាចង់បងចង់បានបងដាក់លេខទូរស័ព្ទឲ្យបងអូនមកចាំបងអូនខលទៅពយលបងចាបងអូនខលទៅពយលបងណាផលទៅពយលបងឲ្យច្បាស់បងហើយបើបងយល់ហើយចាំយកបងអត់តន់យល់ទេបងកុំអាយកបងគិតមើលសិនបងចាបងយល់ហើយបងយកបងតន់យល់ទេបងកុំអាយកបងសម្លាញ់ចិត្តនេះបងយល់ហើយបងយកបងអត់តន់យល់ទេបងកុំអាយកបងសម្លាញ់ចាព្រោះអីអស់ម៉ាស៊ីនបងណាម៉ាស៊ីនគឺនៅសល់តែ2គ្រាប់ទៀតអស់ហើយបងចាម៉ាស៊ីននៅសល់2គ្រាប់ទៀតអស់ហើយបងណាចាចាំមើលបងអូនទេទៅសួរខាងគេសិនគេឲ្យយើងទៀតដែរឬក៏អត់បងណាចាគេឲ្យយើងទៀតដែរឬក៏អត់បងចាគេឲ្យយើងទៀតដែរឬក៏អត់ពួកអីប្រម៉ូសិនហ្នឹងគេលក្ខណៈថាគេផុនទីងច្រើនណាបងចាលក្ខណៈថាគេចំណាយច្រើនណាបងចាប្រម៉ូសិនហ្នឹងគឺគេចំណាយច្រើនបងបងប្អូនគ្នាណាចាប្រម៉ូសិនហ្នឹងគឺគេចំណាយច្រើនបងចាអញ្ចឹងបងឯងចង់បានបងឯងដាក់លេខទូរស័ព្ទមកចាំខ្ញុំខលទៅចាអារីដូចគ្នាអូនណាចាអារីដូចគ្នាអូនចាអូនចង់បានអូនដាក់លេខទូរស័ព្ទមកចាំចេះខលទៅសួរក៏បានណាអូនដាក់លេខទូរស័ព្ទមកចាំចេះខលទៅសួរក៏បានបងអូនសម្លាញ់ចាអូនឯងពងប្រើ line អីគេខ្លះចាអូនឯងពងប្រើ line អីគេខ្លះ sim line កងត្រាឬអត់កងត្រាឬក៏ sim line មិនបាច់អូនចាអញ្ចឹងអានឹងទៅចេះត្រូវដឹងទាំងអស់នេះចាអានឹងទៅចេះត្រូវដឹងទាំងអស់អូនចាបើសិនជាយើងអត់ដឹងអានឹងទេគឺយើងភ្ជាប់ឲ្យភ្ញៀវអត់ការទេអូនចាបើយើងអត់ដឹងអានឹងទេយើងភ្ជាប់ឲ្យភ្ញៀវអត់ការទេបងអូនសម្លាញ់ណាបើយើងអត់ដឹងអានឹងទេយើងភ្ជាប់ឲ្យភ្ញៀវអត់ការទេបងអូនសម្លាញ់ចាបើយើងអត់ដឹងអត់យើងអត់ដឹងអានឹងទេយើងភ្ជាប់ឲ្យភ្ញៀវអត់ការទេណត់ទៅណាចាបងធីវីខ្ញុំចង់បានដែរតែអត់កើតសោកស្ដាយអូយអត់កើតអូនយាយម៉ែបងឯងកំពុងប្រើ KT ត្រូវអត់បងចាបងធីវីបងឯងកំពុងប្រើ KT ត្រូវអត់បងអូយស្ដាយមែនតើបងណត់ចិត្តណោះចាស្ដាយមែនតើបងសម្លាញ់ចាបងអូនក៏ស្ដាយជំនួសបងដែរចាបងអូនក៏ស្ដាយជំនួសបងដែរបងណត់ចិត្តយាយម៉ែចាអត់ទេបើសិនជាបងឯងខ្ចីឯងទីកាត់មិត្តភក្តិបានណាខ្ចីគាត់តែ6ខែបានណាបងចាខ្ចីគាត់តែ6ខែបានល្អបងចាខ្ចីគាត់តែ6ខែបានល្អបងចាតម្លៃបងក្បាលម៉ាស៊ីនក៏ទាបតម្លៃបងប្រចាំខែក៏ទាបបងហើយអូយបានតាំងកដោទៀតលុយពីណីក៏ទាបទៀតបងណាលុយពីណីក៏ទាបទៀតតោះតោះលុយពីណីក៏ទាបទៀតបងសម្លាញ់ចាតោះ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 បងប្អូនអរគ្នាណាអូខ្ញុំតាំងទឹកទឹកទឹកបងចាបងប្អូនណាយកតម្លៃលេខទូរស័ព្ទឲ្យខ្ញុំបងប្អូនណាបងប្អូនណាយកតម្លៃលេខទូរស័ព្ទឲ្យខ្ញុំបងចាបើសិនជាបងអត់យកទេខ្ញុំបិទឡាយណាបងណាខ្ញុំបិទឡាយគឺខ្ញុំអត់ដាក់ចុះតម្លៃឲ្យទេបងចា
nhom bật lại ở bật cho tờ lại ao ấy nè bông nè cha nhom bật lại nhom bật cho tờ lại ao ấy bông nhom nhom sẽ thiên ở bản chọp ấy bông nè nhom sẽ thiên ở bản chọp ấy chứ nhom thời cả bật nhom bật lại nè bông nè ta nhom bật lại nhom bật đạo bản nhom bật đạo đi chỗ nè bông cha nhom bật lại nhom bật đạo cho mỗi đơn cả đầu ao ấy bông nè cha bật chia nè bông phong cha bật lại bật đạo cả đầu ao tê bật lại bật đạo cả đầu ao tê bông cha bật lại bật đạo cả đầu ao tê nè bật lại bật đạo cả đầu ao tê bông cha bật lại đặt cái đầu ở bong tên nè cha bật lại đặt cái đầu ở bong tên bong sầm lạnh nè cha bật lại đặt bàn cái đầu tên bong cha bật lại đặt bàn cái đầu bật lại đặt bàn trở lại cho tờ lại tên bong cha bật lại đặt bàn cái đầu bật lại đặt bàn cho tờ lại bong nè cha bật lại đặt bàn cái đầu bật lại đặt bàn cho tờ lại tên bong sầm lạnh cha bong bong nè chẳng bàn mỏ vượt vượt bong vượt vượt cha vượt vượt bong on vượt vượt cha vượt vượt bong vượt vượt cha miền bắc khăm ăn ớt bông miền skt hai chop công tra bằng mũi khai bông khi nhóm trâm khi nhóm trâm tâm tạm trâm tạm chop bông nơi khi nhóm khai năng ớt ấy on bỏ on anh gió gió ban bông miền nát sao bỏ on anh gió gió ban bờ xe bỏ on anh gió gió ban on sầm lạnh nát sao bỏ on anh gió gió ban bờ xe ớt ấy bỏ sân chợ on miền tạ khê miền tạ sk nắng ngày anh gió thay mũi tiệt bàn bàn tay anh nắng cứ miền tạ bom mi hay on nát xe miền tạ bom mi hay on xe ớt miền bắc khăm ăn gì nấy miền tạ bom mi on sầm lạnh nát ớt miền bắc khăm ăn gì on xe để dây luôn tay cứ kẹp bộ sân tầm một quan đang nghe nắm chặt nè để dạy luôn tay cứ kẹp bộ sân tầm một quan đang nghe phong miệng anh chân này yêu khán giả để dạy luôn tay cứ kẹp bộ sân tầm một quan đang nghe nắm chặt mày đong on xe mong bộ sân tầm một quan đang nghe bàn tay phong miệng sẽ chạm mờ chạm hai ở mờ on xe chạm mờ ở pep shop line house ấy xe chạm mờ pep shop line house chạm hai ở on mờ mỏng xe chạm mờ pep shop line house chạm hai ở on mờ mỏng on sao này nè chạm tần nia mỏng thắt sẽ phong miệng hơi on xe phong miệng cứ sẽ mình bán miệng đặt đôi iphone xm cái nào on em mình bán miệng đặt đôi iphone xm cái artist phong miệng sẽ á ពណ៌វាហៀងលក្ខណៈទៅដោះកោអូនចាមាសទៅដោះកោណាចាមាសទៅដោះកោអូនចាពណ៌លក្ខណៈហៀងមាសទៅដោះកោអូនណាចានៅខាងក្រៅគឺស្អាតតោះបងបងណាដែលកត់ចូលបងណាចាបងបងណាដែលកត់ចូលបងសម្លាញ់ចាបងបងណាដែលកត់ចូលបងបងអរគ្នាធ្វើការតម្លាក់លេខឲ្យណាបងនេះធ្វើការតម្លាក់លេខបងបងអរគ្នាបានកដោពីមុខបងចាធ្វើការតម្លាក់លេខបងបងអរគ្នាបានកដោពីមុខបងណាអត់តម្លាក់លេខគឺអត់បានកដោទេហើយក៏អត់បានតម្លៃបញ្ចុះពីខ្ញុំដែរបងចាអត់បានជាមួយនឹងតម្លៃបញ្ចុះហ្នឹងបងណាចាអត់បានជាមួយនឹងតម្លៃបញ្ចុះហ្នឹងបងសម្លាញ់ចាបងបងអរគ្នាអត់តម្លាក់លេខអត់បានតម្លៃបញ្ចុះហ្នឹងបងណាខ្ញុំបិទឡាយបងចាSK យ៉ាងមិនដែរចាយលក់នៅណែនៅឯណែដែរអបងខ្ញុំលក់នៅខុងគីតូ50បងនៅប្រានបងចាខុងគីតូ50នៅប្រានបងណែចាខុងគីតូ50នៅប្រានបងចានៅផ្សារប្រានហ្មងណាបងណែចានៅផ្សារប្រានហ្មងបងចានៅផ្សារប្រានហ្មងបងណែចានៅផ្សារប្រានហ្មងបងចាអូខេរីអូនឯងអត់យល់ណាអូនណាចាចេះសំបិតឡាយណាចេះណែអូនណែចាចេះហត់អូនចាចាចេះហត់អូនចាចាចេះសំបិតឡាយណាប៉ុណ្ណេះโอเคบองเทวีเอ๋บองเทวีอัดเมียนของนางบองแซ่บองเทวีเอ๋ยบองเทวีเอสเคอัดเมียนเนี่ยบองแซ่เอสเคอัดเมียนเนี่ยบองสำแรงให้เอสเคบองเมียนกับบองกระบะมาสั้นสามสับหายบองประจำค่ายมาค่ายประมวยตันดับเมินประมวยปอนนะบองเอสเคจ้าเอสเคบองบองกระบะมาสั้นมุนสามสับบองเอสเคบองกระบะมาสั้นมุนสามสับให้บองประจำค่ายมาค่ายประมวยตันดับเมินประมวยปอนบองจ้าประมวยตันดับเมินประมวยปอนนะบองดับปีค่ายให้บองสั้นจะบองย่อประมวยค่ายบองมาค่ายมาเพย์บุญเมินประมวยปอนบองจ้าโอเคบ๊อบโอต้าคเนต้าอะไรยังบัดไล่นะบองนะจ้าฮอตนะฉันนะก็น่าจะโอเคบ๊อบโอต้าคเนต้าจ้าออกคอนเสิร์ตบองนะจ้าออกคอนเสิร์ตสำหรับการชิลให้กับออกคอนเสิร์ตสำหรับการเบอร์วิดีโอบองนะออกคอนทมทมจ้าออกคอนได้ชื่อเจ้าเลยสิดีบองบองออกคเนต้าบ๊ายบาย